cung bánh hà chung ngư chả bánh hà chung ngư xe cột thân ạ sở sai chiêm cô các bạn đang cầm bông tai bóng cỏ chả vị bát đó hay là việc thọ tăng sống cung được không cùng cô xa từng một bằng đây សាស្ត្រាចារ្យមហាបរិញ្ញាវិជ្ជបណ្ឌិតច័ន្ទសំឡេងប្រធានផ្នែកប្រសាទសាស្ត្រនៃមន្ទីរពេទ្យកាលម៉ែតបានមានប្រសាសន៍ថា ជំងឺគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលបង្កទៅជាវិបត្តិហេរញ្ញវត្ថុដល់សង្គមពិសេសនៅក្នុងក្រុមគ្រួសារផ្ទាល់តែម្ដង ថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននៅមន្ទីរពេទ្យកាលម៉ែតលោកសាស្ត្រាចារ្យច័ន្ទសំឡេងមានប្រសាសន៍ថាជំងឺប្រភេទនេះធ្វើឲ្យប៉ះពាល់ធ្លាក់ចុះនៅមុខងារប្រព័ន្ធប្រសាទកើតឡើងភ្លាមៗដោយសារស្ទះសរសៃឈាមឬគ្រោះថ្នាក់ដល់សរសៃដោយសារតែធ្លាយសរសៃឈាមហើយហូរឈាមក្នុងខួរក្បាលថ្ងៃនេះខ្ញុំមានប្រធានបទមួយលើកយកមកបង្ហាញគឺជាប្រភេទជំងឺមួយដែលនៅប្រទេសកម្ពុជាយើងសម្បូរខ្លាំងណាស់ ហើយដែលធ្វើឲ្យមានការប៉ះពាល់ដល់ជីវិតរបស់ប្រជាពលរដ្ឋយើងហើយនឹងវានឹងបន្សល់ទុកនៅភាពពិការរ៉ាំរ៉ៃហើយនឹងធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចគ្រួសារសេដ្ឋកិច្ចសង្គមជាតិយ៉ាងខ្លាំងជំងឺនោះគឺជាជំងឺគ្រោះថ្នាក់ខ្សែឈាមខួរក្បាល លោកសាស្ត្រាចារ្យបន្ថែមទៀតថាចំពោះរោគសញ្ញាដែលនាំឲ្យកើតជំងឺនេះគឺមានជំងឺស្លាប់មួយចំហៀងខ្លួនដែលកើតឡើងញឹកញាប់ជាងគេពេលងើបឡើងនិយាយមិនចេញស្រវាំងឬងងឹតភ្នែកអ្នកលើសជាតិខ្លាញ់និងទឹកនោមហូរមិនចេញឬហូរមិនឈប់ជាដើមដែលជំងឺទាំងនេះសិតសឹងអាចបណ្ដាលឲ្យខ្លាចទៅជាជំងឺសរសៃឈាមនៅក្នុងខួរក្បាលពាក់ព័ន្ធនឹងវិធីបង្ការនៃជំងឺនេះវិញប្រជាពលរដ្ឋទាំងឡាយត្រូវពិនិត្យសុខភាព
đo đầm nạ cá thuần ngộ bàn. Sau mình chạy phong đai tha đập bay chiêu viên ở ban nơi chung ngữ cụ thân nạ sở sai chiếm khi nông khu các bạn đi. Pro chia bộ rốt rưu nẹ chung ngữ trời một chút cụ bệt ai kể tê rưu bí nất sọc phiệp ở bàn tiếng tuột. Trời chộp chụp bà rấy cắt bắn thoi ca bì xa xa. Ôi một nơi cùng rật tiệm bóng phọt, nâng chia viên ca pra bắn châu xâm biệt chiếm ở châu lươn bệnh. Chia hát đã thua ở phần này chỉ cho đàn tiệm đã trời ca chiếm, một tình chấm miên bà nhà hà. Chào chị bắn to từ tiện đi.